there. Subscribe to my channel. And also press. បាទអញ្ញាណគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាញយុទ្ធថៃបាទសំឡេងនៃអត្តបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ទើបកាន់ដៃគ្នាឆ្លងឆ្នាំនិងខួបអាពាហ៍ពិពាហ៍របស់យើងបានបីថ្ងៃពេលនេះអូនទៅចោតបងរហូតហើយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតដែរឃើញតែយុវតីវ័យក្មេងស្រស់ស្អាតម្នាក់ ទើបតែរៀបការហើយឆ្លងឆ្នាំបានតែ3ថ្ងៃប៉ុណ្ណោះມັນគួរណាជួបរឿងហេតុការណ៍បាទបាត់បង់ជីវិតទាំងបីក្មេងបែបនេះបាទតើមូលហេតុអីទៅបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវតីពីរលាក់ទុកយូរមកហើយអតីតភរិយាតារាចម្រៀងលោកសូណូតស៊ូចិញ្ចឹមកូនជាង10ឆ្នាំដែលចិត្តទំលាយកម្ពីមានពិតបែបមេត្តាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានស្គាល់ហើយ ដែលចម្រៀងល្បីឈ្មោះលោកសូណូបាទការពិពេតថ្មីនេះឃើញថាបានបង្ហើបបាទពីកូនស្រីរបស់ខ្លួនឡើងបាទធំប្រពន្ធណាប្រពន្ធណីបាទឃើញថាស្រស់ស្អាតមែនតើឥឡូវនេះភរិយាបានដាច់ចិត្តទំលាយនៅរឿងរ៉ាវខ្លះបាទរឿងរ៉ាវយ៉ាងណាទៅដែលប្រិមិត្តមួយចំនួនស្ទើរតែមិនជឿថាលោកសូណូធ្លាប់មានភរិយានឹងកូនទៅហើយនោះ បាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3ស្ងាត់ស្ងាត់អ្នកនាងលីម៉ារីណាបង្ហោះរូបថតចេញកលមាំជាចរន្តសញ្ញាក់យ៉ាងស្រស់ស្អាតអមជាមួយនឹងសារយ៉ាងចាក់ដោតវ៉ាវបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាសម្ដែងស្រីល្បីឈ្មោះគឺលីម៉ារីណាបាទវ័យជ្រៃមែនប៉ុន្តែបាទសម្រស់បាទសាច់នៅតែចាំក្មេងជាងវ័យដដែល មកចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដូចតទៅទើបកាន់ដៃគ្នាឆ្លងឆ្នាំនិងខួបអាពាហ៍ពិពាហ៍របស់យើងបានបីថ្ងៃតែពេលនេះអូនបានទៅចោតបងរហូតហើយវាជារឿងមួយដ៏គួរឲ្យតក់ស្លុតនិងពិបាកទទួលយកបំផុតសម្រាប់សមាជិកក្រុមគ្រួសាររបស់បុរសម្នាក់ដែលប្រើប្រាស់គណនី Facebook ឈ្មោះថាផាធរិតបានបាត់បង់មនុស្សជាទីស្រឡាញ់ដែលជាភរិយាបានទទួលមរណៈ ដោយរោគាពេទ្យកាលពីថ្ងៃទី3ខែមករាឆ្នាំ2022បន្ទាប់ពីបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យប្រទេសថៃអ្វីដែលជាក្តីសង្វេគបំផុតនោះគឺអ្នកទាំងពីរទើបតែកាន់ដៃគ្នាឆ្លងឆ្នាំនិងខួបអាពាហ៍ពិពាហ៍បានត្រឹមតែ3ថ្ងៃប៉ុណ្ណោះបែរជាត្រូវឃ្លាតឆ្ងាយពីគ្នាជារៀងរហូតទៅវិញជាមួយគ្នានោះដែរប្រភពពីបរិយាស្វាមីខាងលើបានបង្ហោះសាររៀបរាប់ទាំងក្តីក្រៀមក្រំបំផុតដោយមានខ្លឹមសារថា ឆ្លងឆ្នាំនិងខួបអាពាហ៍ពិពាហ៍របស់យើងបានបីថ្ងៃតែពេលនេះអូនទៅចោតបងរហូតហើយអូនកុំបារម្ភពីពុកម៉ែនិងបងជីវ័នបងសន្យាថានឹងមើលថែពួកគាត់តាមបណ្ដាំរបស់អូនសូមវិញ្ញាណក្ខន្ធប្រពន្ធជាទីស្រឡាញ់របស់បងបានទៅកាន់សុគតិភពផងចុះបាទប្រិមិត្តនេះគឺតកតឹងនឹងបាទបារម្ភម្នាក់ជាស្វាមីបានបង្ហាញអារម្មណ៍បាទសោកស្ដាយ ដែលភរិយាជាប្រពន្ធរបស់ខ្លួនបានស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងដោយសារតែជំងឺណាបាទអញ្ចឹងបានថាជីវិតមិនទៀងហើយខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមអរគុណខាន់បងស្រីទៅកាន់សុគតិភពកំបីខាងគ្នាឡើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតលោកទុកយូរមកហើយអតីតភរិយាតារាចម្រៀងលោកសូណូតស៊ូចិញ្ចឹមកូនជាង10ឆ្នាំ ដែលចាត់ទំលាយថាកម្ពីមានពិតថ្ងៃនេះប្រិមិត្តទំនងជាបានជ្រាបពេញមកហើយកាលពីប្រមាណជាង20ឆ្នាំមុនតារាចម្រៀងលោកសូណូមានទំនាក់ទំនងស្នេហាជាមួយនឹងអតីតពិធីការិនីច័ន្ទសុផានីព្រមទាំងទទួលបានចំណងដៃកូនស្រីម្នាក់ជាដំណក់ឈាមរួមគ្នាតាមទៀតផងទោះយ៉ាងណាក្រោយសាងស្នេហាជាមួយនឹងអតីតពិធីការិនី ប្រចាំទល់ទោះប៉ុស្តិ៍លេខ5រហូតដល់មានកូនមួយរួចហើយនោះស្រាប់តែពួកគេទាំងពីរនាក់ក៏បានចែកផ្លូវគ្នាក្នុងអំឡុងឆ្នាំ 2014 ក្រោយពេលបែកគ្នាកូនស្រីរបស់លោកស្ថិតនៅក្រោមការមើលថែរស់នៅជាមួយម្តាយដោយពេលនេះមានអាយុ 13 ឆ្នាំមកហើយងាកមកមើលអតីតពិធីការិនីច័ន្ទសុផានីកាលពីថ្ងៃទី 3 ខែមករាឆ្នាំ 2023 កន្លងទៅនេះបានដាច់ចិត្តបង្ហោះរូបថត 3 សន្លឹកជាមួយកូនស្រី ហើយរៀបរាប់រឿងរ៉ាវក្នុងចិត្តដែលលាក់ទុកយូរមកហើយនោះដើម្បីឲ្យធូរទ្រូងខ្លះក្រោយចិញ្ចឹមកូនតែម្នាក់ឯងអស់រយៈពេលជាង 10 ឆ្នាំ
បងខុសសារភ្ជាប់ជាមួយនឹងរូបថតបីសិលាអ្នកនាងច័ន្ទសុផានីបានរៀបរាប់ថាសូមមេត្តាកុំខ្ទប់ដង្ហើមរបស់ខ្ញុំបន្ថែមក្នុងពេលដែលខ្ញុំខំប្រឹងត្រដកខ្ចល់អ្នកមិនមែនជាខ្ញុំអ្នកមិនបានដឹងថាខ្ញុំខិតខំប្រឹងប្រែងតស៊ូបែបណានោះទេទុកដង្ហើមឲ្យខ្ញុំដកដើម្បីមើលថែកូនស្រីខ្ញុំផង កុំចាំដល់ពេលដែលបាត់បង់ខ្ញុំពីផែនដីនេះទើបស្ដាយក្រោយនោះត្រូវចាំថាកម្មពីមានពិតថ្ងៃនេះអ្នកឆ្នះខ្ញុំតែមិនប្រកាសថាជីវិតមួយនេះខ្ញុំចាញ់រហូតនោះទេរូបភាពនេះផងថាខ្ញុំកាន់ដៃកូនខ្ញុំយូប៉ុណ្ណាហើយតាំងពីថ្នាក់មត្តេយ្យឥឡូវមនីកាថ្នាក់ទី9ហើយតើខ្ញុំចេះហត់ទេសូមអរគុណពុកម៉ែបងប្អូនមិត្តភក្តិទាំងអស់ ដែលតែងតែអនុត្រឡាញ់នឹងខ្ញុំការពិតទៅខ្ញុំមិនចូលចិត្តរៀបរាប់ទេតែសូមបញ្ចេញខ្លះហើយឲ្យវាកុំឲ្យសត្រូវមើងងាយប្រិមិត្តនេះគឺតកតងនឹងអតីតប្រភារាជាលោកសុណូឃើញថាដាច់ចិត្តទំលាយរឿងកន្លងមករៀបរាប់ឲ្យអធូរស្បើយបាទអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត ស្ងាត់ស្ងាត់អ្នកនាងលីម៉ារីណាបង្ហោះរូបថតស៊ីងលម៉ាំជាច្រើនសន្លឹកយ៉ាងស្រស់ស្អាតអមជាមួយសារយ៉ាងចាក់ថាប្រិមិត្តជាច្រើនបានជៀបដង្ហើយថាតារាសម្ដែងស្រីរៀមច្បងលីម៉ារីណាត្រូវបានមហាជនចាត់ទុកថាជាសិល្បករនីមួយរូបដែលមានសាច់ចាមស្អាតមានរូបសម្រស់នៅតែក្មេងជាងវ័យហើយតារាស្រីដែលទទួលបានការគាំទ្រយ៉ាងច្រើនកះក្រៃពីសំណាក់ទស្សនិកជនដោយឡែកត្បិតថាលីម៉ារីណា មានឈ្មោះល្បីល្បាញក្នុងទតបមហាជនក៏ពិតមែនប៉ុន្តែងាកមកមើលជីវិតឯកជនលេងវិញលីម៉ារីណាហាក់មិនសមប្រកបរឿងស្នេហានោះឡើយដោយការពីពេលថ្មីៗកន្លងទៅនេះតារាស្រីរូបនេះបានប្រកាសឡើងលះនឹងអតីតស្វាមីនៅលើគណនី Facebook ធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់បណ្ដាមិត្តនៅក្នុងចង្កោមសិល្បៈនិងមហាជនអ្នកគាំទ្រយ៉ាងណាមិញចូលឆ្នាំថ្មី 2023 នេះ ដែលសម្ដែងជើងចាក់លីម៉ារីណាបានបង្ហោះសារដ៏គួរឲ្យចាប់អារម្មណ៍គឺអ្នកនាងចង់ចាប់ផ្ដើមជីវិតសារជាថ្មីហើយលុបរឿងរ៉ាវក្នុងឆ្នាំចាស់ចោលទាំងអស់លីម៉ារីណាបានរៀបរាប់នៅលើ Facebook ថាថ្ងៃទី1ខែ1ឆ្នាំ2021ចាប់ផ្ដើមជីវិតជាថ្មីសូមលុបចោលនៅអវ័យវ័យឆ្នាំចាស់ចោលឲ្យអស់លាងសម្អាតចេញពីខួរក្បាលកុំឲ្យនឹកស្រណោះនៅអវ័យដែលមិនគួរនឹកស្រណោះ បាទប្រិមិត្តនេះគឺតកតងនឹងតារាសម្ដែងស្រីសាច់ចាំល្បីឈ្មោះគឺលីម៉ារីណាបាទឃើញថាទោះបីជាវ័យរឿងច្រើនក៏ពិតមែនប៉ុន្តែសម្រស់បាននៅតែស្អាតដដែលអរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទបាទខ្លីមួយនេះ